បាទសួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំមកបង្ហាញពីសិទ្ធិរបស់បាទសហើយនឹងខ្មៅអញ្ចឹងថ្ងៃនេះខ្ញុំមានជាព័ត៌មានមួយគឺជាគំនិតមួយចង់ចែករំលែកជូនបងប្អូនណាសិទ្ធិរបស់នេះបើសិនជាបងប្អូនអ្នកបន្តស្រាប់បាទថ្មីថ្មោងបើសិនជាគាត់ធ្វើទៅមានបញ្ហាបាទដូចជាខូចច្រើនបាទខាតមិនត្រូវចំណេញអីបងប្អូនអាចមកប្រឹក្សាយោបល់ជាមួយនឹងសហគមន៍យើងបានយើងមានផ្គត់ផ្គង់ជូនគាត់វិញណាដោយធានានូវគុណភាពកញ្ចក់បាទគឺមកស្អាតជូនបងប្អូនតែម្ដងបើសិនជាកញ្ចក់យើងមានបញ្ហាយើងដូរជូនថ្មីវិញឲ្យបងប្អូនគ្រប់ចំនួនណាអញ្ចឹងមានន័យថាបងប្អូនចាំតែទទួលកញ្ចក់ទៅបងប្អូនមិនបាច់ផលិតខ្លួនឯងទេសហគមន៍យើងជាអ្នកផលិតជូនបងប្អូនអញ្ចឹងសម្រាប់ថ្លៃដើមគឺបងប្អូនអាចគុនគូបាទបងប្អូនទ្របធ្វើបងប្អូនដឹងហើយថាអស់ប្រមាណយើងនឹងចរចាគ្នាបានអញ្ចឹងមានន័យថាសហគមន៍យើងនឹងទទួលផ្គត់ផ្គង់ជូនវិជាកសិករគ្រប់កន្លែងទាំងអស់ណាមិនថាបងប្អូនអ្នកធ្វើស្រាប់អ្នកផលិតស្រាប់មិនថាបងប្អូនអ្នកមិនទាន់ចេះផលិតខ្លួនឯងយើងនឹងផ្គត់ផ្គង់ជាកញ្ចប់ជូនបងប្អូនគ្រប់ទីតាំងគ្រប់កន្លែងទាំងអស់ហើយធានានូវគុណភាពសម្រាប់កញ្ចប់មានបញ្ហាយើងដូរជូនវិញហើយសម្រាប់បងប្អូនដែលមិនទាន់មានទីផ្សារបងប្អូនអាចទាក់ទងមកសហគមន៍យើងបានយើងរកទីផ្សារជូនថែមទៀតណាបាទអរគុណ